ចោតចេះអាបភ្មុខព្រួតវាយសម្លាប់បរមម្នាក់ទម្លាក់ជ្រោះហើយសមត្ថកិច្ចចាប់បានមនុស្ស3នាក់យ៉ាងហោចណាស់បរម3នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលព្រះសៀលថ្ងៃទី26ខែសីហាម្សិលមិញបន្ទាប់ពីបានព្រួតគ្នាវាយសម្លាប់បរមម្នាក់កាលពីថ្ងៃទី25ខែសីហានៅចំណុចភូមិមោងឃុំក្បាលទឹកស្រុកទឹកផុសដោយចោតថាចេះធ្វើអំពើអាបភ្មុខលោកដូចចម្រើននាយការិយាល័យនគរបាលព្រំប្រទានកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងបាននិយាយថាជនសង្ស័យទាំងនោះឈ្មោះជួងវិចិត្រអាយុ21ឆ្នាំឈ្មោះខឹមសុខាអាយុ20ឆ្នាំនិងឈ្មោះខឹមសុខិមអាយុ22ឆ្នាំចំណែកជនរងគ្រោះមានឈ្មោះមលខាន់អាយុ49ឆ្នាំទាំងជនសង្ស័យនិងជនរងគ្រោះរស់នៅភូមិឃុំជាមួយគ្នានៅចំពោះមុខសមត្ថកិច្ចជនរងគ្រោះបានសារភាពថាដោយបងប្អូនរបស់គេឈឺហើយក្រោយពីគ្រូទាយប្រាប់ថាជនរងគ្រោះចេះអំពើអាបធ្មប់គេទាំង3នាក់ក៏បានទិញស្រាយកទៅកាន់ខ្ទមចាំស្រែរបស់ជនរងគ្រោះនៅក្នុងភូមិខាងលើរួចក៏ហៅជនរងគ្រោះផឹកបន្ទាប់មកគេក៏ឲ្យជនរងគ្រោះដោះអំពើពីបងប្អូនគេដែលឈឺប៉ុន្តែជនរងគ្រោះបានបដិសេធថាមិនចេះអាបធ្មប់ពេលនោះពួកគេក៏ព្រួតគ្នាវារហូតដល់សន្លប់រួចកាប់សម្លាប់បន្ថែមមុននឹងរុញទម្លាក់ចូលទៅក្នុងជ្រោះសមត្ថកិច្ចបានបន្តថាជនសង្ស័យទាំង3នាក់ត្រូវបានគេបញ្ជូនទៅកាន់សាលារបងខេត្តកំពង់ឆ្នាំងហើយនៅព្រឹកថ្ងៃនេះដើម្បីចាត់ការបន្ត